ក្រុមរងចូលរួមជួយក្រុមរបស់កីឡាករអ៊ុំស្រីរតក្នុងការប្រកួតពានរង្វាន់លីកកំពូលកម្ពុជាឆ្នាំ2026ជុំទី2ត្រូវបានខកខានដោយសារត្រូវវះកាត់ជង្គង់ជាចាំបាច់អ្នកចាំទីរបស់សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទអ៊ុំស្រីរតបានបន្តថាមកទោះបីជារួមខ្លួនមានបញ្ហាញោមញីដោយរបួសមែនពិតតែរូគេមិនដែលចាក់ឆ្ងាយពីបាល់ទាត់និងមិត្តរួមក្រុមនោះទេដោយរូគេតែងតែមានវត្តមាននៅកន្លែងហ្វឹកហាត់ជាប្រចាំដើម្បី
ហើយខ្ញុំមានអារម្មណ៍ថាវាកាត់នេះគឺវាពិបាកសម្រាប់ខ្ញុំពេលដែលយើងវាកាត់កំពុងតែវាកាត់ហ្នឹងគឺធ្វើឲ្យយើងហ្នឹងអារម្មណ៍យើងគឺស្លុតខ្លាំងមែនទែនយើងអត់ដែរជួបប្រទះហើយនេះគឺជាការវាកាត់ជាលើកទី2ដល់បើអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពីភ័យខ្លាំងមែនទែនថ្ងៃនេះតែខ្ញុំជឿជាក់ថាខ្ញុំនឹងឆ្លងកាត់ស្ថានភាពដ៏អាក្រក់មួយនេះឲ្យបានសម្រាប់បញ្ហា ចូលប្រគួតនៅជុំទី2នេះគឺខ្ញុំបានតាំងចិត្តខ្លួនឯងថាខ្ញុំនឹងចូលទៅជួយក្រុមតែដោយសារតាខ្ញុំបានឲ្យលោកគ្រូខាងVCOរបស់ក្លឹបគេបានផ្ញើហ្វីលទៅឲ្យគេឆែកមើលមកសារធាតុដល់ពេលចឹងគេតម្រូវឲ្យយើងធ្វើការវះកាត់ភ្លាមៗដល់ពេលចឹងធ្វើឲ្យខ្ញុំសម្រេចចិត្តថាបើសិនជាយើងលេងទៅយើងអាចខាតពេលវេលាហើយយើងមិនអាចលេងបាន 100%ហើយក៏ខ្ញុំសម្រាប់ចិត្តថារៀបចំវាកាត់សម្រាប់ខ្ញុំគឺខ្ញុំតែដែរផ្ដោតអារម្មណ៍ទៅលើការប្រកួតគ្រប់ការប្រកួតពួកអីអារម្មណ៍ខ្ញុំពេលនេះខ្ញុំសូមនិយាយតាមត្រង់គឺអារម្មណ៍ខ្ញុំគឺនៅតែជាមួយបាល់ទាត់ទោះថាក្រុមទៅលេងដល់ណាគឺចិត្តខ្ញុំចង់ទៅជាមួយខ្ញុំមិនដែរគិតថាឃ្លាតឆ្ងាយពីពួកគាត់ទេពួកអីគ្រប់ពេលតាំងពីដែរខ្ញុំឈឺនេះមកគឺខ្ញុំ តែតែមានមុខនៅក្នុងការវះកាត់ជាមួយពួកគាត់គ្រប់វិនាទីអត់ដែលថាចោលថ្ងៃណាមួយសម្រាប់ខ្ញុំហើយខ្ញុំក៏សូមជូនពរដល់បងប្រុសខៅឆាយដែលគាត់រ៉ាប់រងនៅក្នុងការវះកាត់ហើយក៏សូមជូនពរឲ្យគាត់ជួបតែសេចក្តីសុខសេចក្តីចម្រើននិងមានសុខភាពល្អនៅក្នុងក្រុមប្រឹក្សាព័ត៌មានកីឡាជាតិប៉ុស្តិ៍លេខ5នាំមកជូនដោយនីអូទីកាបាំឈឺចុករយគ្រេចថ្លោះសូមប្រើនីអូទីកាបាំលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លា